ជាកម្លាំងចិត្តដ៏ធំធេងសម្រាប់អ្នកខ្ញុំផងដែរអរគុណសូមសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយផងដែរជាមួយនឹងបទចង់ឆ្លៃផងដែរអរគុណចា៎